សូមឲ្យម៉ែខ្ញុំចេះកាលពីថ្ងៃនេះខ្ញុំដាក់ម៉ែខ្ញុំថាពេលខ្ញុំមកពីខ្ញុំមានបាយហូបទេម៉ែខ្ញុំគាត់អត់នៅផ្ទះពេលម៉ែខ្ញុំផ្ទះម៉ែខ្ញុំមកពីបាត់តាមវិញធ្វើបាយមកហូបឲ្យខ្ញុំហូបពេលខ្ញុំគាត់ខ្លាយទៅម៉ែខ្ញុំទៅជាប់គុំធនាគារទៅខ្ញុំគ្មានអាគារដើម្បីហូបទៀតទេខ្ញុំសូមឲ្យរដ្ឋាភិបាលជួយដោះលែងម៉ែខ្ញុំវិញមកបងប្អូនខ្ញុំមិនអាចធ្វើនៅតែខ្ញុំអាចពួកខ្ញុំអត់ឪពុកហើយមិនចង់ឲ្យអាចទៀតទេសូមឲ្យគាត់ដោះលែងម៉ែខ្ញុំមកវិញណា តូចនៅពេលដែលតែខ្ញុំនៅជួយជាគាត់តវ៉ាយ៉ាងណាក៏គាត់មានពេលបន្តិចបន្តួចថែទាំលើកទឹកចិត្តកូនធ្វើបាយមកហូបឲ្យកូនញ៉ាំដើម្បីទៅសាលារៀនគេប៉ុន្តែទៅពេលដែលចាប់គាត់ប្រៀបដូចជាសម្លាប់ខ្ញុំទាំងរស់ហើយរយៈពេល2ខែ12ថ្ងៃហើយដែលខ្ញុំបានជួបម្ដាយខ្ញុំខ្ញុំក៏មិនបានទៅរៀនខ្ញុំក៏ចង់ហូបឆ្ងាញ់ដូចពួកអនអូកូនអនលោកដែរកូនអនលោកសិតតែផ្លូវមាត់ល្ងាចឡើងសិតតែញ៉ាំភីសាចំណែកឯខ្ញុំប្រងឯញ៉ាំគ្មានទេចំណែកឯការសិក្សារបស់ខ្ញុំថ្នាក់ទី12រៀនមិនចូលដល់แล้วពួកគាត់ឲ្យមានសេរីភាពចេញមកវិញមកស្លាអូតូត្រូវតែផ្ដល់ភាពយុត្តិធម៌សម្រាប់ម្ដាយខ្ញុំនិងអ្នកភូមិទាំង10នាក់ដល់แล้วពួកគាត់ចេញវិញមក សាលាអូតូត្រូវតែជាតុលាការគំរូរបស់ប្រជាជនខ្មែរដល់ហើយពួកគាត់ឲ្យមានសេរីភាពចេញមកវិញមកយុត្តិធម៌ត្រូវតែមានសម្រាប់ពួកគាត់ដល់ហើយដល់ហើយពួកគាត់ចេញមកវិញមក